សូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈដល់ពុំពួកអំពីចំណាយសាច់ជាថ្មីនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរអំឡងមិញបានធ្វើការ live ម្ដងហើយប៉ុន្តែដោយបញ្ហានៃការ live ហ្នឹងគឺថាកុំព្យូទ័ររបស់ប៉ុនខ្ញុំក៏នៅណាប់ពីវាមានបញ្ហាទៅធ្វើឲ្យដំណើរការនៃការផ្សាយហ្នឹងគឺថាវាមានការអខានទៅវិញទៅហើយឥឡូវនេះបាននាំខ្លួនចូលមកសាជាថ្មីដើម្បីនឹងធ្វើការ live បន្តផ្ទាល់បន្ថែមទៀតបងប៉ុន្តែសូមអភ័យទោសថាប្រសិនបើវាមានបញ្ហាអីសូមបងប្អូនយើងមេត្តាជួយឲ្យដំណឹងផងដោយសារថាការ live video នោះវា live ចេះតែវាមានបញ្ហាបងវាចេះតែមានបញ្ហាអញ្ចឹងហើយម្ល៉េះហើយមិនដឹងបើដោយសារកុំព្យូទ័រយើងកុំព្យូទ័រនោះវាមានបញ្ហាច្រើនពោះពួកឲ្យកាលាយហ្នឹងគឺចិត្តតែបន្តមិនរួចបងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខ្ញុំក៏នឹងមកពៀបនឹងធ្វើសេចក្តីព្យាយាមទៅកាព្យាយាមដើម្បីនឹងចូលរួមគណិតយោបល់ដើម្បីនឹងការជួយដល់ស្រុកទេសរបស់ពលយើងដែលយើងទាំងអស់គ្នាដឹងហើយនៅសប្តាហ៍ថ្ងៃនេះដែលជាបញ្ហាមួយប្រឈមមុខយ៉ាងជាក់លាក់បំផុតដែលនៅក្នុងសង្គមខ្មែររបស់ពលយើងបច្ចុប្បន្ននេះប៉ុន្តែអ្វីដែលជាកត្តាសំខាន់បំផុតនោះអ្នកដែលរំលោភសិទ្ធិលើពលរដ្ឋអ្នកដែលរំលោភសិទ្ធិលើអ្នកដទៃលើក្រមរតីលើបពុរតីពួកគេមិនត្រូវបានចូលរួមដើម្បីនឹងធ្វើការទទួលខុសត្រូវនៅក្នុងទង្វើដ៏អាក្រក់ដែលខ្លួនបានធ្វើទេបែជាទម្លាក់កំហុសទៅកាន់ភាគីដទៃដែលពួកគេគ្មានឥទ្ធិពលអ្វីទាល់តែសោះសម្រាប់ការដឹកនាំហើយនឹងសម្រាប់ទៅលើសហគមន៍នៃអន្តរជាតិជាដើមដោយយើងបានមើលឃើញហើយថាគណៈបកសង្គ្រោះជាតិដែលមេដឹកនាំត្រូវបានគេចាប់ដាក់នៅឃុំឃាំងនៅឯកេអដ្ឋានរបស់ប៉ុនខ្លួនហើយរីឯមេដឹកនាំម្នាក់ទៀតត្រូវបានគេបណ្ដេញចេញអំពីស្រុកទេសរបស់ពលខ្លួនដល់កំសត់បែបនេះផងរួចហើយការរំលោភនៅសិទ្ធិមនុស្សប្រជាធិបតេយ្យការរំលោភលើកិច្ចព្រមព្រៀងជាមួយនឹងអន្តរជាតិជាដើមនៅពេលដែលខ្លួនបានរំលោភសិទ្ធិទាំងអស់នោះมันបានទទួលខុសត្រូវហើយនៅទង្វើដែលខ្លួនបានធ្វើទាំងអស់ហ្នឹងទេបែរជាទម្លាក់កំហុសទៅលើភាគីដទៃដែលពួកគេมันបានអនុវត្តទាល់តែសោះដូចយើងបានដឹងទាំងអស់គ្នាហើយអ្នកនាំពាក្យរបស់ប៉ិនរបបគ្រប់គ្រងទីក្រុងភ្នំពេញមានលោកសិចសុកអេសានលោកផៃសិផានអីជាដើមអញ្ចឹងសកម្មភាពទាំងឡាយសុទ្ធតែបាននឹងទម្លាក់កំហុសទៅលើភាគីរបស់ប៉ុនគណៈបកប្រឆាំងមានលោកសំរងស៊ីជាដើមប៉ុន្តែឥឡូវយើងធ្វើការវិភាគថាតើលោកសំរងស៊ីហ្នឹងគាត់មានឥទ្ធិពលអ្វីខ្លះទៅលើអន្តរជាតិដែលពួកគេដែលកំពុងតែចោទប្រកាន់ថាលោកសំរងស៊ីហ្នឹងបានទៅដើរប្រាប់អន្តរជាតិដើរបញ្ចុះបញ្ចូលអ
ន្តរជាតិនឹងឲ្យផ្ដាច់ជំនួយឲ្យបញ្ឈប់ការអនុគ្រោះពន្ធទៅលើប្រជាណាចក្រកម្ពុជាយើងដែលធ្វើឲ្យមានការប៉ះពាល់ដល់សេដ្ឋកិច្ចប៉ះពាល់ដល់ការងាររបស់ប៉ិនពលរដ្ឋខ្មែរយើងជាដើមហ្នឹងយើងមើលឃើញហើយថាលោកសពនោះស្អីគាត់គ្មានឥទ្ធិពលអ្វីទៅទេណាគឺលោកសពនោះស្អីគាត់មិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងដែលគោរពសិទ្ធិមនុស្សការអនុវត្តប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរជាមួយនឹងសហគមន៍អឺរ៉ុបដើម្បីបានទទួលការអនុគ្រោះពន្ធដូចជារបស់ប៉ុនលោកហ៊ុនសែនទេប៉ុន្តែទង្វើដែលសហគមន៍អឺរ៉ុបហើយនឹងទង្វើនៃរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងថាតើសហគមន៍អឺរ៉ុបគេចង់បានអីហើយគេនឹងព្រមានអំពីអ្វីទៅលើរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងប៉ុន្តែយើងធ្វើការប្រៀបធៀបថាសហគមន៍អឺរ៉ុបគឺពួកគេចង់បានការគោរពសិទ្ធិមនុស្សចង់បានឲ្យមានការអនុវត្តរបបប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរអញ្ចឹងទង្វើទាំងអស់នេះដែលសហគមន៍អឺរ៉ុបគេចង់បានឲ្យរបបគ្រប់គ្រងទីក្រុងពេញនឹងបានអនុវត្តដើរទៅលើផ្លូវត្រូវដើរទៅលើផ្លូវដែលពួកគេបានធ្វើការសន្យាជាមួយគ្នាហើយបានចុះហត្ថលេខាធ្វើការព្រមព្រៀងគ្នារវាងសហគមន៍អឺរ៉ុបនិងរីរ៉លហើយហើយគេចង់បានអំពីឲ្យយើងបញ្ឈប់ជាបន្តនូវការរំលោភសិទ្ធិមនុស្សហ្នឹងប៉ុន្តែរបបគ្រប់គ្រងនៃកម្ពុជាមានលោកហ៊ុនសែនជាដើមហ្នឹងគឺថាមិនទទួលខុសត្រូវនៅលើទង្វើនៃការរំលោភបំពាននៅសិទ្ធិមនុស្សហើយនឹងរំលោភបំពាននៅកិច្ចព្រមព្រៀងដែលខ្លួនបានធ្វើការសន្យាជាមួយនឹងគេផងទេបាយជាទម្លាក់កំហុសទាំងស្រុងទៅលើលោកសំរងស៊ីទៅលើអ្នកដឹកនាំរបស់ពង្គណបកសង្គ្រោះជាតិប៉ុន្តែសួរថាតើលោកសំរងស៊ីគាត់បានទៅរឹបអូសដីធ្លីលោកកឹមសុខាគាត់បានទៅរឹបអូសដីធ្លីទៅវាយប្រជាពលរដ្ឋទៅបង្ក្រាបដោយហិង្សាណាមួយដែរអត់ណាយើងសហគមន៍អឺរ៉ុបមកគេចង់បានឲ្យយើងបញ្ឈប់ជាបន្តនូវការរំលោភលើសិទ្ធិមនុស្សទាំងអស់ហ្នឹងប៉ុន្តែដល់ពេលរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលពួកគេចេះតែធ្វើការទម្លាក់កំហុសទៅលើអ្នកដតីទៅធ្វើឲ្យពលរដ្ឋមួយចំនួនដែលជាអ្នកកាន់ជើងឬក៏ជាអ្នកគ្រប់គ្រងដែលជាអ្នកបានផលប្រយោជន៍ពីរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងយល់ច្រឡំដូចជាមេដឹកនាំរបស់ពួកគេដែរប៉ុន្តែយើងគិតថាពួកមេដឹកនាំរបបគ្រប់គ្រងទីក្រុងភ្នំពេញនោះគឺមិនមែនជាការយល់ច្រឡំទេគឺជាការរំលោភបំពាននៅលើកិច្ចព្រមព្រៀងនឹងហើយធ្វើជាចេតនានៃការក្លែងបន្លំការពិតរបស់ប៉ុនខ្លួនដែលបានរំលោភកិច្ចព្រមព្រៀងទាំងអស់នោះហើយបែរជាធ្វើជាប្រជាពិធតទម្លាក់កំហុសទៅលើភាគីដតីដែលពួកគេមិនបានដឹងតរិសោះដូចយើងបានដឹងហើយថាគេចោតប្រកាន់ថាលោកសំរងស៊ីនឹងទៅបញ្ចុះបញ្ចូលសហគមន៍យុរ៉ុបទៅបញ្ចុះបញ្ចូលអន្តរជាតិសហរដ្ឋអាមេរិកឬក៏ប្រទេសផ្សេងៗនឹងឲ្យពួកគេដាក់ទណ្ឌកម្មឲ្យពួកគេផ្ដាច់ជំនួយដូចបានលើកឡើងអញ្ចឹងថាទីមួយតើលោកសំរងស៊ីគាត់មានឥទ្ធិពលអ្វីដែលទៅធ្វើនឹងហើយតើសហគមន៍អន្តរជាតិនឹងគេទៀមទាអ្វីដើម្បីនឹងឲ្យភាគីកម្ពុជារបស់ប៉ុនយើងនឹងគឺថាគោរពកិច្ចសន្យាហ្នឹងអញ្ចឹងយើងបានមើលឃើញថាទីមួយលោកសំរងស៊ីគាត់អត់បានចុះហត្ថលេខាដើម្បីធ្វើកិច្ចព្រមព្រៀងទេទី2លោកសំរងស៊ីមិនបាន
រំលោភសិទ្ធិមនុស្សនៅក្នុងប្រជាណាចក្រកម្ពុជាដូចជាការទៀមទារបស់ប៉ុនអន្តរជាតិទេណាអញ្ចឹងទី3អន្តរជាតិគេចង់ឲ្យរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងបានអនុវត្តទៅលើកិច្ចព្រមព្រៀងដែលខ្លួនបានចុះហត្ថលេខារួចហើយដូចជាកិច្ចព្រមព្រៀងជាមួយនឹងសហគមន៍អឺរ៉ុបដែលនិយាយអំពីបញ្ហាការគោរពសិទ្ធិមនុស្សអនុវត្តតាមរបបប្រជាធិបតេយ្យណាអញ្ចឹងការទៀមទារបស់ប៉ុនពួកគេហ្នឹងគឺថាវាអត់មានអ្វីដែលពួកគេទៀមទាទៅលោកលោកសំរងស៊ីឯណាពីព្រោះគេមិនឃើញថាលោកសំរងស៊ីគាត់មិនបានកាន់អំណាចនឹងតួនាទីណាមួយដែលបង្ហាញឲ្យឃើញថាសហគមន៍អឺរ៉ុបហ្នឹងគឺគេបានដាក់គំនាបទៅលើលោកសំរងស៊ីទេព្រោះពីព្រោះឥឡូវបើសិនជាការភ័យខ្លាចរបស់ប៉ុនលោកហ៊ុនសែនការភ័យខ្លាចរបស់ប៉ុនរបបគ្រប់គ្រងទីក្រុងភ្នំពេញថាលោកសំរងស៊ីលោកមានអិទ្ធិពលអាចដើរបញ្ចុះបញ្ចូលឲ្យអន្តរជាតិហ្នឹងគេផ្ដាច់ជំនួយឲ្យអន្តរជាតិហ្នឹងគេបានផ្ដាច់ការនៅគ្រោះពន្ធនៃជាដើមហ្នឹងអញ្ចឹងបានន័យថាលោកហ៊ុនសែនទទួលស្គាល់ថាលោកសំរងស៊ីពិតជាមានអិទ្ធិពលនៅក្នុងការដឹកនាំទាំងលើឆាកជាតិនិងលើឆាកអន្តរជាតិគួរតែឲ្យលោកសំរងស៊ីដឹកនាំម្ដងទៅណាហើយលោកហ៊ុនសែនខ្លួនឯងហ្នឹងទៅបញ្ចុះបញ្ចូលអន្តរជាតិឲ្យពួកគេផ្ដាច់ជំនួយនៅពេលដែលលោកសំរងស៊ីគ្រប់គ្រងប្រទេសម្ដងណាណាអញ្ចឹងចង់ធ្វើអញ្ចឹងព្រោះដើម្បីទៅដើម្បីជៀសវាងកុំឲ្យការចោតប្រកាន់គ្នាអត់បានធ្វើអីសោះបែរជាទៅចោតប្រកាន់ថាលោកសំរងស៊ីទៅបញ្ចុះបញ្ចូលប៉ុន្តែយើងអត់មើលអាកិច្ចព្រមព្រៀងរបស់ពង្គួនហើយការរំលោភសិទ្ធិមនុស្សរបស់ពង្គួនដែលកន្លងមកហើយតរតែសោះបែរជាទម្លាក់កំហុសទៅលើភាគីដទៃដែលពួកគេមិនបានអនុវត្តមិនបានធ្វើតរតែសោះតាមការពិតយើងដឹងទាំងអស់គ្នាហើយថាភាគីរបស់ពលលោកសំរងស៊ីគឺជាភាគីនៃក្រុមដែលជន់រងគ្រោះណាហេតុយ៉ាងម៉េចបានថាជាភាគីនៃក្រុមដែលជន់រងគ្រោះពីព្រោះយើងដឹងទាំងអស់គ្នាហើយថាគណៈបកសង្គ្រោះជាតិជាគណៈបកមួយដែលមានប្រជាប្រិយភាពដែលទទួលស្គាល់ពីមហាជនយ៉ាងច្រើនកកយ៉ាងហោចណាស់មានពលរដ្ឋខ្មែរជាងកន្លះនគរដែលទទួលស្គាល់ក្នុងធ្វើការគ្រប់គ្រងនៅប្រជាប្រិយភាពនៃការដឹកនាំរបស់ប៉ុនគណៈបកប្រឆាំងដែលមានលោកសំរងស៊ីនិងលោកកឹមសុខាជាប្រធាននឹងផងដែរអញ្ចឹងគណៈបកនេះត្រូវបានរងគ្រោះដោយការចោទប្រកាន់ពីសំណាក់របបគ្រប់គ្រងទីក្រុងភ្នំពេញដោយចាត់ប្រកាន់ទៅលើបញ្ហាផ្សេងៗជាច្រើនមានបញ្ហានៃការចាត់ប្រកាន់អំពីការចំពោះលោកសំស៊ីជាទណ្ឌិតដែលខ្លួនក្រំតែធ្វើការការពារផលប្រយោជន៍ជាតិការពារផលប្រយោជន៍នៅរបស់ពលរដ្ឋរបស់ខ្លួនតែប៉ុណ្ណឹងរីឯលោកកឹមសុខាត្រូវបានគេចោទប្រកាន់អំពីទង្វើក្បត់ជាតិដែលទៅខុបខិតជាមួយនឹងជនបរទេសដើម្បីនឹងទៅរំលាយរបបរដ្ឋាភិបាលជាដើមហ្នឹងអញ្ចឹងការចោទប្រកាន់ទាំងអស់នេះដែលធ្វើឲ្យអន្តរជាតិបានរំពឹងមើលឃើញនៅក្នុងសកម្មភាពដ៏អាក្រក់បំផុតរបស់ប៉ុនរបបគ្រប់គ្រងនៃកងភ្នំពេញស្រាប់ហើយថាពួកគេបានរំលោភបំពាននៅកិច្ចសន្យានៅកិច្ចព្រមព្រៀងជាមួយនឹងអន្តរជាតិថាគោរពសិទ្ធិមនុស្សសេរីភាពប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរយើងនេះអញ្ចឹងអ្វីដែលបានអនុវត្តកន្លងមកហើយនេះឃើញថាភាគីនៃគណៈបកសង្គ្រោះជាតិនឹងគឺជាភាគីនៃជនរងគ្រោះសោកសាសហើយបើភាគីនៃជនរងគ្រោះពួកគេគ្មានឱកាសដើម្បីនឹងទៅបញ្ចុះបញ្ចូលអន្តរជាតិឲ្យពួកគេផ្ដាច់ជំនួយឲ្យពួកគេបញ្ឈប់នៅក្នុងសកម្មភាពនៃការសហការជាមួយរបស់គ្រប់គ្រងទីក្រុងភ្នំពេញណាមួយផងទេឥតមានទេព្រោះជនធម្មតាដែលយើងដឹងថាជាជនរងគ្រោះហើយ
គឺជាអ្នកដែលត្រូវបានគេរំលោភបំពានអ្នកដែលត្រូវបានគេដកសិទ្ធិគ្រប់បែបគ្រប់យ៉ាងទាំងអស់មិនអោយធ្វើនៅក្នុងសកម្មភាពណាមួយជាលក្ខណៈនៃការប្រមូលផ្ដុំទេប៉ុន្តែបច្ចុប្បន្ននេះយើងមើលឃើញថាការទៀមទារបស់ប្រសាគមយុរ៉ុបនិងសហគមន៍អន្តរជាតិផ្សេងផ្សេងពួកគេមិនងាយនឹងធ្វើការដាក់តន្តកម្មនៅអ្វីដែលរបបគ្រប់គ្រងទីក្រុងភ្នំពេញនឹងគឺបានប្រព្រឹត្តរំលោភបំពានទៅលើសិទ្ធិមនុស្សនិងរបបប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានោះទេពីព្រោះញាតិញោមទាំងអស់នឹងដឹងហើយថាមុននឹងអន្តរជាតិដែលគេបានដើរមកដល់ជំហានចុងក្រោយនៃការអនុវត្តនៅក្នុងគោលបំណងដែលពួកគេចង់បាននោះដំបូងឡើយយើងដឹងទាំងអស់គ្នាហើយថាមិនមែនពួកគេបានអនុវត្តភ្លាមៗទេអន្តរជាតិមុននឹងពួកគេផ្ដាច់ជំនួយមុននឹងពួកគេដែលបានឈានមកដល់នៃការផ្ដាច់ការនៅគ្រោះពន្ធឬក៏ដាក់ទណ្ឌកម្មជាដើមហ្នឹងទី1ពួកគេសុទ្ធតែធ្វើសេចក្តីព្រមានណាធ្វើសេចក្តីសំណូមពរទី2អញធ្វើសេចក្តីព្រមានទៅរបបគ្រប់គ្រងទីក្រុងភ្នំពេញនិងទី3មួយទៀតពួកគេបានធ្វើសេចក្តីជូនដំណឹងមកដល់របបគ្រប់គ្រងទីក្រុងភ្នំពេញនៅក្នុងសកម្មភាពនិងគោលបំណងដែលពួកគេចង់បានជាដើមហ្នឹងអញ្ចឹងទម្រាំនឹងឈានចូលមកដល់ដំណាក់កាលចុងក្រោយដែលពួកគេបានអនុវត្តនោះពួកគេបានធ្វើសកម្មភាពនៃការចរចាជាមួយនឹងរបបគ្រប់គ្រងទីក្រុងភ្នំពេញទៅតាមសកម្មភាពនិងអ្វីដែលពួកគេបានធ្វើការព្រមព្រៀងជាមួយនឹងរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺថារួចរាល់ហើយពីព្រោះជំហានចុងក្រោយនេះយើងដឹងហើយថាសហគមន៍យុរ៉ុបកាលពីពេលថ្មីថ្មីកន្លងមកនេះគឺពួកគេបានធ្វើសេចក្តីសម្រេចចិត្តមួយជូនដំណឹងចុងក្រោយការជូនដំណឹងចុងក្រោយរបស់ប៉ុនពួកគេនេះក៏អន្តរជាតិនេះក៏ពួកគេមិនតន់ដល់ជំហានចុងក្រោយដែរណាគ្រាន់តែជាការពញាក់អារម្មណ៍ចង់ទាញអារម្មណ៍របស់ប៉ុនមេដឹកនាំរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលជាមេដឹកនាំផ្ដាច់ការដើម្បីនឹងប្រយោជន៍បពពួកនឹងប្រយោជន៍ក្រុមគ្រួសាររបស់ប៉ុនខ្លួនតែប៉ុណ្ណឹងអញ្ចឹងគេនៅមានដំណើរការដតីដតីទៀតដែលពួកគេនឹងអនុវត្តធ្វើហើយយើងដឹងហើយថាការប្រមានរបស់ប៉ុនអន្តរជាតិទៅលើរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលមិនងាយក្នុងការអនុវត្តទៅលើការប្រមានរបស់ប៉ុនគេនោះធ្វើឲ្យរបបគ្រប់គ្រងទីក្រុងភ្នំពេញជាពិសេសលោកហ៊ុនសែនបានចាត់ថាអន្តរជាតិមិនអាចអនុវត្តនៅក្នុងអ្វីដែលពួកគេបានគម្រាមនឹងការស្នើចង់ធ្វើនៅទីក្រុងភ្នំពេញនឹងផងទេពីព្រោះលោកហ៊ុនសែនលោកយកប្រជារាស្ត្ររបស់ប៉ុនខ្លួនធ្វើជាចំណាប់ខ្មាំងណាយកពលរដ្ឋទូទាំងនគរយកមកធ្វើជាចំណាប់ខ្មាំងរបស់ប៉ុនខ្លួននឹងគឺថាដើម្បីនឹងរក្សាអំណាចរក្សានៅទ្រព្យសម្បត្តិរក្សានៅបពួកដើម្បីនឹងបម្រើផលប្រយោជន៍ដល់អន្តរជាតិជាពិសេសបម្រើផលប្រយោជន៍ឲ្យរបបទីក្រុងហាណូយជាដើមហ្នឹងឥឡូវយើងគិតមើលថាតើការរក្សាអំណាចរបស់ប៉ុនលោកហ៊ុនសែននេះណាក្នុងការរក្សាអំណាចរបស់ប៉ុនខ្លួនក្នុងតម្លៃដែលប្រជារាស្ត្រមិនបានឲ្យតម្លៃខ្ពស់បែបហ្នឹងឯងដែលគេថាជាតម្លៃថោកទាបឬជាតម្លៃអន់នៅជាដើមអញ្ចឹងឯងសុទ្ធតែយើងចង់បានតម្លៃប្រភេទហ្នឹងយកមកធ្វើអីពីព្រោះរាស្ត្រអត់ឲ្យតម្លៃតរទៅសោះនេះរាស្ត្រទូទាំងនគរណាពួកគេទទួលរងគ្រោះដោយបញ្ហាផ្សេងផ្សេងជាច្រើនការរំលោភដីធ្លីការរំលោភសិទ្ធិការធ្វើទុកបុកម្នេញដល់ប្រជារាស្ត្ររបស់ប្រជាខ្លួននៅជាដើមបើរាស្ត្រមិនអោយតម្លៃនៅក្នុងស្ថានភាពបែបហ្នឹងតើតម្លៃនៃការដឹកនាំរបស់ប្រជាខ្លួននៅថាជាតំណាងឬក៏ជាអ្នកអនុវត្តទៅលើរបបគ្រប់គ្រងរបស់ប្រជាខ្លួនហ្នឹងវាអត់មានអីដែលដែលដែល
ដែលត្រូវលើកតម្កើងដែលអត់មានអីដែលត្រូវធ្វើឲ្យគេរះរបស់ពលរដ្ឋគ្រប់ហ្នឹងអញ្ចឹងតម្លៃនៃការដឹកនាំដែលខ្លួនខំដើម្បីគ្រាន់តែជាការរក្សានៅក្នុងតំណែងនឹងតួនាទីនៃអំណាចរបស់ពលរដ្ឋគឺអត់មានអីវាអត់មានអីចម្លែកទេគេមើលឃើញអញ្ចឹងទាំងអស់គ្នាដូច្នេះបើសិនជាការគ្រប់គ្រងនឹងការដឹកនាំរបស់ពលរដ្ឋហ៊ុនសែនគិតអំពីផលប្រយោជន៍ជាតិគិតអំពីផលប្រយោជន៍ពលរដ្ឋគិតអំពី ទំហំនៃការខ្វះខាតរបស់ប៉ុនពលរដ្ឋដែលមាននៅក្នុងបច្ចុប្បន្ននេះអាត្មាជឿជាក់ថាលោកហ៊ុនសែនគាត់នឹងត្រឡប់ក្រោយមកជួបឬក៏គេហៅថាធ្វើការចរចារវាងភាគីដែលមានបញ្ហារបស់ពលរដ្ឋហ្នឹងគឺថានឹងធ្វើតាមនៅកិច្ចសន្យាធ្វើតាមនៅការដែលខ្លួនបានចុះហត្ថលេខាទទួលយល់ព្រមហ្នឹងឯង ប៉ុន្តែអ្វីដែលលោកហ៊ុនសែនលោកបានធ្វើនោះយើងជឿជាក់ថាគាត់មិនមែនគ្រាន់តែដើម្បីផលប្រយោជន៍សម្រាប់ប្រជារាស្ត្រទេគឺជាអំពើនៃការបិទបាំងមួយគឺជាការបំរើផលប្រយោជន៍ដល់ក្រុមគ្រួសាររបស់ពលរដ្ឋនិងបំរើផលប្រយោជន៍ដល់ជនបរទេសមានចិនមានយួនជាដើមដែលដូចយើងបានមើលឃើញទាំងអស់គ្នាអញ្ចឹងហើយព្រោះពីព្រោះបើគាត់គិតអំពីប្រយោជន៍ នៃប្រជាពលរដ្ឋរបស់ពលរដ្ឋខ្លួនគំពុងតែគ្រប់គ្រងគេចង់ឲ្យយើងដើរតាមរបបប្រជាធិបតេយ្យគេចង់ឲ្យយើងគោរពសិទ្ធិមនុស្សគេចង់ឃើញការបោះឆ្នោតមួយនៅក្នុងប្រជានិយកម្មជាតិដោយសេរីត្រឹមត្រូវនិងយុត្តិធម៌រឿងអីប៉ុណ្ណឹងដែលលោកហ៊ុនសែនធ្វើមិនកើតប៉ុន្តែអ្វីដែល លោកហ៊ុនសែនលោកបានធ្វើនេះចំពោះខ្មែរនិងខ្មែរគឺថាគាត់អត់អាចយកមុខធ្វើការនិយាយគ្នាបានអត់ធ្វើការនិយាយគ្នាបានទាល់តែសោះប៉ុន្តែឥឡូវយើងមើលគំនិតអន្តរជាតិគំនិតអន្តរជាតិគេចង់ជួយស្ថាបនានៅក្នុងស្រុកទេរបស់ពលយើង ដោយពួកគេដឹងថាសង្គ្រាមរាប់ទសវត្សកន្លងមកហើយនេះដែលបំផ្លាញខ្ទេចខ្ទីបំផ្លាញគ្រប់ហេដ្ឋារចនាសម្ព័ន្ធបំផ្លាញគ្រប់អ្វីៗទាំងអស់នៅក្នុងប្រជាណាចក្រកម្ពុជាស្ទើរតែមិនអាចងើបមុខរួចអញ្ចឹងអន្តរជាតិគេបានបង្កើតនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះដើម្បីជួយដល់ប្រទេសកម្ពុជាជួយដល់ភាគីដែល មាននៅក្នុងចំនួនទាំងអស់ហ្នឹងឲ្យពួកគេចេះមកធ្វើការអង្គុយជាមួយគ្នាធ្វើការចរចាដោះស្រាយគ្នារកចំណុចរួមដើម្បីនឹងធ្វើការអភិវឌ្ឍកន្លងមកហើយហ្នឹងប៉ុន្តែយើងបានមើលឃើញថាទង្វើដែលលោកអ៊ុនសែនដែលបានធ្វើកន្លងមកហើយនេះយើងមានការសោកស្ដាយនៅក្នុង ទំហំនៃការដឹកនាំរបស់ពលរដ្ឋហ៊ុនសែនហ្នឹងបែរជាទម្លាក់ចោលនៅរបបប្រជាធិបតេយ្យឈានមកអនុវត្តរបបប្រជាការមិនទាញយកនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសយកមកដើម្បីនឹងធ្វើការដឹកនាំទៅតាមអ្វីដែលខ្លួនបានធ្វើទេគឺធ្វើផ្ទុយអំពីសកម្មភាពនៃការដែលខ្លួនបានធ្វើកិច្ចព្រមព្រៀងជាមួយនឹងអន្តរជាតិនិងភាគីខ្មែរដទៃទៀតដែលគេបានចុះ កិច្ចព្រមព្រៀងចូលរួមដើម្បីនឹងអនុវត្តរបបប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាពីព្រោះយើងដឹងអញ្ចឹងទាំងអស់គ្នាហើយបើសិនជាអន្តរជាតិគេគិតជួយដល់ស្ថាបនាដល់ស្រុកត្រីទេសរបស់ពលយើងដែលត្រូវបានលិចលង់ដោយសង្គ្រាមស៊ីវិលបែបហ្នឹងទៅហើយឥឡូវយើងមើលមិនមែនថាយើងសរសើរអន្តរជាតិគេស្រឡាញ់ខ្មែរជាងខ្មែរស្រឡាញ់ខ្មែរទេ ប៉ុន្តែយើងមើលឃើញអំពីទំហំនៃការគិតរបស់ប៉ុនអន្តរជាតិណាយើងមើលឃើញអំពីទំហំនៃការគិតទាំងអស់នេះដែលពួកគេគិតអំពីការផ្ដល់ផលប្រយោជន៍ជូនដល់រាស្ត្រខ្មែរពួកគេអត់ចង់បានអីណាសូម្បីតែការអនុគ្រោះពន្ធឲ្យដល់ របបគ្រប់គ្រងទីក្រុងភ្នំពេញឬក៏ដល់បរតខ្មែរនេះបានន័យថាគេអត់យកពន្ធអំពីនៅក្នុងការនាំចូលនៅក្នុងវេជ្ជណផលផ្សេងៗដែលពួកគេបានព្រមព្រៀងទេ
ហើយនៅក្នុងជំនួយដតីដតីទៀតដែលអន្តរជាតិគេបានជួយផ្ដល់ឲ្យដើម្បីនឹងកសាងនៅហេដ្ឋារចនាសម្ព័ន្ធកសាងនៅក្នុងសកម្មភាពផ្សេងផ្សេងដែលជាតម្រូវការរបស់សង្គមខ្មែរដែលមានបញ្ហាខ្វះខាតគឺពួកគេជួយគ្រប់បែបគ្រប់យ៉ាងអញ្ចឹងប៉ុន្តែសួរថាតើគំនិតអន្តរជាតិដែលគេជួយបែបហ្នឹងគេចង់បានអ្វីពីខ្មែរណាគេចង់បានអ្វីពីភាគីដែលកំពុងតែធ្វើការកាន់កាប់ឬក៏ធ្វើការគ្រប់គ្រងរបបពង្គួនសពថ្ងៃនេះដូច្នេះបានន័យថាអន្តរជាតិគេគិតអំពីទំហំនៃការខ្វះខាតរបស់ប្រជាខ្មែរហ្នឹងគឺខ្លាំងណាស់ពួកគេគិតយល់មែនទែនមិនមែនគិតធម្មតាទេអញ្ចឹងគេចង់បានឲ្យរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺតែចេះគោរពសិទ្ធិមនុស្សចេះគោរពទៅតាមអ្វីដែលខ្លួនបានធ្វើការព្រមព្រៀងឲ្យមិនត្រូវរំលោភបំពាននៅកិច្ចព្រមព្រៀងណាមួយដែលខ្លួនបានធ្វើកន្លងមកហើយនឹងទេហើយយើងបានដឹងទាំងអស់គ្នាថាមុននឹងអន្តរជាតិគេធ្វើសកម្មភាពណាមួយដូចជាការផ្ដាច់ជំនួយដូចជាការបិទទឹកថាការដូចជាការបិទការអនុគ្រោះពន្ធនេះជាដើមណាគេមិនមែនគ្រាន់តែស្រែកភ្លាមឃើញភ្លាមផ្ដាច់ភ្លាមទេគឺពួកគេដែលមុននឹងធ្វើការផ្ដាច់ខ្លួនផ្ដាច់ជំនួយឬក៏ដាក់ការអនុគ្រោះពន្ធជាដើមណាគេបានសំណូមពរឲ្យយើងដើរទៅតាមបន្ទាត់នៃលំអានប្រជាធិបតេយ្យឲ្យយើងធ្វើនៅក្នុងសកម្មភាពដែលគោរពសិទ្ធិមនុស្សណាតែប៉ុណ្ណឹងគេអត់ចាំបានឲ្យក្រៅពីនឹងផងហើយជំហានមុននឹងគេផ្ដាច់បានន័យថាពួកគេទុករយៈពេលឲ្យយើងរហូតដល់ទៅ6ខែរហូតដល់ទៅ1ឆ្នាំដើម្បីឲ្យយើងនោះគឺតែចេះពីគ្រោះគ្នាចេះវិលត្រឡប់មករកការសន្តិនិគមនោះគឺថាឲ្យមានការគ្រប់សិទ្ធិមនុស្សឡើងវិញឲ្យមានការអនុវត្តរបបប្រជាធិបតេយ្យឡើងវិញប៉ុន្តែផ្ទុយទៅវិញលោកហ៊ុនសែនលោកបានចាត់ត្រង់ថាឃើញអន្តរជាតិគេនិយាយតែមកក្រមជាការសំណូមពរក្រមជាការចរចាយនេះឯងគាត់បានចិត្តគឺគាត់មិនព្រមវិលត្រឡប់ថយក្រោយមកវិញដើម្បីនឹងធ្វើដំណើរការឈានទៅរកការចរចាឬក៏ការអនុគ្រោះនៅក្នុងគោលការណ៍របស់ប្រឹងខ្លួននេះប៉ុន្តែយើងមើលឃើញថាអន្តរជាតិគេគិតទំហំនៃការខ្វះខាតរបស់ប្រជាពលរដ្ឋខ្មែរនិងការដឹកនាំរបស់ប៉ុនរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលមានទំហំនៃការខ្វះខាតប្រមាណនោះពួកគេបានគិតគូររួចរាល់ស្រេចទៅហើយគេធ្វើផ្ដល់ទាំងជំនួយគេជួយទាំងសម្ភារៈគេជួយទាំងអ្វីៗទាំងអស់ដើម្បីឲ្យយើងនឹងគឺថាដើរទៅលើផ្លូវត្រូវប៉ុន្តែផ្ទុយទៅវិញរបបគ្រប់គ្រងទីក្រុងភ្នំពេញមិនព្រមដើរទៅលើផ្លូវត្រូវដោយខ្លួនបានធ្វើការសន្យាជាមួយគេនោះហើយនៅពេលដែលគេបានអនុវត្តនូវកិច្ចសន្យានៃការព្រមព្រៀងរបស់ប៉ុនពួកគេបែរជាទម្លាក់កំហុសទៅលើលោកសំរងស៊ីទម្លាក់កំហុសទៅលើគណៈបពប្រឆាំងដែលជាគណៈបកកំពុងតែរងគ្រោះណាកំពុងតែរងគ្រោះដោយរបបគ្រប់គ្រងទឹកភ្នំពេញបានរំលាយចោលបានបិទសិទ្ធិនៅដំណើរការនៃនយោបាយរបស់ប៉ុនគណៈបកសង្គ្រោះជាតិទៅវិញប៉ុន្តែឥឡូវយើងសួរថាតើគណៈបកសង្គ្រោះជាតិនឹងបានទៅធ្វើកិច្ចព្រមព្រៀងជាមួយនឹងសហគមន៍យុរ៉ុបនឹងដើម្បីនឹងគោរពសិទ្ធិមនុស្សដើម្បីនឹងអនុវត្តរបបប្រជាធិបតេយ្យដែរទេហើយគណៈបកសង្គ្រោះជាតិបានរំលោភសិទ្ធិមនុស្សដែរដោយការទាមទាររបស់ប៉ុនសហគមន៍យុរ៉ុបទេដូច្នេះសហគមន៍យុរ៉ុបទាមទារឲ្យតែរបបគ្រប់គ្រងទីក្រុងភ្នំពេញតែមួយគត់ណាគឺវិលត្រឡប់ថយក្រោយដើម្បីនឹងផ្ដល់ឱកាសឲ្យគណៈបកប្រឆាំងជាពិសេសឲ្យដោះលែងលោកកឹមសុខាដោយគ្មានលក្ខខណ្ឌ
ពីព្រោះលោកកម្មសខាគាត់មិនមានតោឬក៏ដូចជាការចាត់ប្រកាន់ដូចរបបគ្រប់គ្រងទីក្រុងរំពេញហ្នឹងគឺថាបាននិយាយបានចាត់ប្រកាន់ចាប់ពួកគេដាក់គុកទេហើយគេសម្លឹងរំពឹងនឹងធ្វើការពិចារណាមើលឃើញទាំងអស់គ្នាគឺថាដោយបណ្ដាលមកអំពីការភ័យខ្លាចរបស់របបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងខ្លាចចាញ់ឆ្នោតរបស់ប៉ុនតនបកប្រចាំហ្នឹងអញ្ចឹងបណ្ដាលឲ្យមានការចាប់ចងបណ្ដាលឲ្យមានការបិទសិទ្ធិរបស់ប៉ុនពួកគេហ្នឹងវាមិនមែនជាអំពើនឹងទង្វើក្បត់ជាតិដោយការចាត់ប្រកាន់ទៅលើលោកកឹមសុខាហ្នឹងទេពីព្រោះលោកកឹមសុខាគាត់មិនបានណាគាត់មិនបានប្រព្រឹត្តបទល្មើសនៃការក្បត់ជាតិដោយជាការចាត់ប្រកាន់ហ្នឹងទេប៉ុន្តែទង្វើនៃការចោទប្រកាន់ទាំងអស់ហ្នឹងណាអញ្ចឹងគណៈបកប្រឆាំងខ្លួនឯងហ្នឹងគឺថាមានបានរំលាយខ្លួនឯងទេមិនបានទៅរំលោភសិទ្ធិលើខ្លួនឯងទេគឺតែចង់ចូលរួមដើម្បីនឹងអនុវត្តរបបប្រជាធិបតេយ្យជាមួយនឹងភាគីដទៃដទៃទៀតដែលពួកគេចង់បានហ្នឹងប៉ុន្តែផ្ទុយទៅវិញរបបគ្រប់គ្រងទីក្រុងភ្នំពេញបានទប់ស្កាត់គ្រប់បែបគ្រប់យ៉ាងដោយខ្លួនបានអនុវត្តទៅតាមយកកម្លាំងយោធាយកកម្លាំងទាហានយកកម្លាំងប៉ូលីសដើម្បីនឹងធ្វើទុកបុកម្នេញដល់គណៈបកប្រឆាំងមិនអោយចូលទៅក្នុងស្រុកវិញបានដូចជានៅក្នុងពេលថ្មីថ្មីនេះយើងមើលឃើញហើយថាទោះបីជាសហគមន៍អន្តរជាតិដែលពួកគេទាមទារឲ្យយើងអនុវត្តរបបប្រជាធិបតេយ្យយ៉ាងណាក៏ដោយក៏របបគ្រប់គ្រងទីក្រុងភ្នំពេញមិនព្រមវិលត្រឡប់ថយក្រោយក្រំតែពួកគេដូចជាលោកសំរងស៊ីលោកចង់ក្រំតែចូលទៅស្រុកដើម្បីនឹងជួយស្ថាបនារបបប្រជាធិបតេយ្យឲ្យមានឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាវិញយើងដឹងហើយថាលោកហ៊ុនសែនលោកបានធ្វើការគម្រាមគ្រប់បែបគ្រប់យ៉ាងដើម្បីនឹងបិទសិទ្ធិនៃគណៈបព្វឆាំងហ្នឹងគឺថាមិនឲ្យមានដំណើរការនៅក្នុងស្រុកខ្មែរទេពីព្រោះយើងដឹងទាំងអស់គ្នាហើយថាការបិទសិទ្ធិរបស់ប៉ុនគណៈបព្វឆាំងមកពីរបបគ្រប់គ្រងទីក្រុងភ្នំពេញមិនមែនបិទនៅក្នុងនាមការអនុវត្តខុសរបបប៉ុនគណៈបកប្រឆាំងនោះទេគឺបិទក្នុងនាមការភ័យខ្លាចរបស់ប៉ុនរបបគ្រប់គ្រងទីក្រុងភ្នំពេញខ្លាចចាញ់នៃការបោះឆ្នោតរបស់គណៈបកប្រឆាំងតែប៉ុណ្ណោះមិនមែនបិទនៅក្នុងរូបភាពដែលខ្លួនបានថាការពារសន្តិសមិទ្ធផលនៃសន្តិភាពទេប៉ុន្តែបើថាចង់បានការពារសមិទ្ធផលនៃសន្តិភាពដោយខ្លួនអះអាងហើយទៅរំលាយគេនោះសួរថាគណៈបកប្រឆាំងគ្នាបានរំលោភលើសន្តិភាពណាមួយដែរឬអត់អញ្ចឹងគ្រប់បែបយ៉ាងដែលគណៈបកប្រឆាំងចូលរួមក្នុងសកម្មភាពដើម្បីរក្សាសន្តិភាពជាមួយគ្នាហេតុដូចម្ដេចបានជារបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺថាមិនអោយគណៈបកប្រឆាំងចូលរួមនៅក្នុងសកម្មភាពនៃរបបប្រជាធិបតេយ្យជាមួយនឹងគ្នាបានអញ្ចឹងពីព្រោះយើងលោកហ៊ុនសែនលោកទៀមទាថារក្សាសន្តិភាពណារក្សាសណ្ដាប់ធ្នាប់រក្សាកុំឲ្យមានអ្វីដែលកើតមានឡើងក្នុងបដិវត្តពណ៌ប៉ុន្តែទម្រង់នៃបដិវត្តពណ៌ដែលលោកហ៊ុនសែនបានចាត់ប្រកាន់និងមានការសង្ស័យឬក៏ចាត់ប្រកាន់ទៅលើមេដឹកនាំនៃគណៈបកប្រឆាំងហ្នឹងឬក៏ក្រុមគណៈបកប្រឆាំងហ្នឹងសួរថាគណៈបកប្រឆាំងគ្នាដែលបានរៀបចំសកម្មភាពណាមួយដែលបង្កលក្ខណៈអសន្តិសុខឬក៏បានប្រមូលផ្ដុំដើម្បីនឹងបង្កើតកម្លាំងយោធាឬក៏កម្លាំងតបណាមួយដែលពួកគេបានរៀបចំដែរឬអត់អញ្ចឹងផ្ទុយទៅវិញយើងមើលឃើញដោយភាពស្មោះត្រង់នៃការអនុវត្តរបស់ប្រជាធិបតេយ្យពីគណៈបកប្រឆាំងហ្នឹងគឺថាពួកគេឥតមានបានប្រមូលផ្ដុំនៃជាកម្លាំងប្រដាប់អាវុធឬក៏ទៅប្រឆាំងជាមួយនឹងរបបគ្រប់គ្រងទីក្រុងភ្នំពេញទេហើយ
នៅក្នុងអវ័យដែលអ្នកគ្រប់គ្រងនៃគណៈបកសង្គ្រោះជាតិឬក៏អ្នកគ្រប់គ្រងរបស់ប៉ុនគណៈបកប្រឆាំងបានអនុវត្តកន្លងមកហើយនោះគឺពួកគេក្រំតែធ្វើការតវ៉ានិងការទាមទារនៅសិទ្ធិសេរីភាពបានខ្លួនមាននៅក្នុងរដ្ឋធម្មនុញ្ញតែប៉ុណ្្នឹងទេពីព្រោះច្បាប់ក្នុងរដ្ឋធម្មនុញ្ញការធ្វើបាតកម្មការទាមទារការតវ៉ាដើម្បីសិទ្ធិសេរីភាពរបស់ប៉ុនខ្លួននោះគឺមានន័យថាច្បាប់កម្ពុជាណាច្បាប់រដ្ឋធម្មនុញ្ញបានការពារសិទ្ធិរបស់ប៉ុនពលរដ្ឋហើយឲ្យមានសិទ្ធិក្នុងការទាមទារក្នុងការតវ៉ាធ្វើនៅក្នុងសកម្មភាពដោយអហិង្សាហើយបើសិនជាធ្វើការទាមទារដោយអហិង្សាបែបនេះដែលរបបគ្រប់គ្រងទីក្រុងភ្នំពេញមិនបានអនុវត្តរបបតាមច្បាប់រដ្ឋធម្មនុញ្ញដែលខ្លួនកំពុងតែមានជាធរមាននឹងផងហើយមិនឲ្យពលរដ្ឋបំពេញការតបកិច្ចក្នុងនាមជាអ្នកការពារសិទ្ធិរបស់ប្រជាជនផងអញ្ចឹងមានន័យថារបបគ្រប់គ្រងទីក្រុងភ្នំពេញនឹងគឺមិនបានគោរពច្បាប់រដ្ឋធម្មនុញ្ញមិនបានគោរពនៅសេរីភាពរបស់ប្រជាពលរដ្ឋដែលខ្លួនចង់បាននឹងទេតែផ្ទុយទៅវិញគឺយើងមើលឃើញថារបបគ្រប់គ្រងទីក្រុងភ្នំពេញនេះគឺថាមានតែការភ័យខ្លាចណាមានតែការបារម្ភអំពីការចាញ់ឆ្នោតរបស់ប្រជាគណបកប្រឆាំងតែប៉ុណ្្នឹងទេប៉ុន្តែប្រសិនបើរបបគ្រប់គ្រងទីក្រុងភ្នំពេញឬក៏គណបកប្រជាជនដែលមានសេចក្តីក្លាហានណាមានសេចក្តីក្លាហានចង់បានសេចក្តីថ្លៃថ្នូររបស់ប្រជាខ្លួនថាខ្លួនអស់ចាខ្លួនចង់ការពារសន្តិសមិទ្ធផលនៃសន្តិសុខឬក៏ការពារសមិទ្ធផលនៃសន្តិភាពនៅក្នុងប្រជាជនជាតិកម្ពុជាបើកឱកាសឲ្យគណៈបកប្រជាសង្គ្រោះជាតិចូលទៅប្រគួតប្រជែងដោយសេចក្តីថ្លៃថ្នូរទៅអាហ្នឹងបានន័យថាយើងគណៈបកប្រជាជនហ្នឹងក៏គោរពគោលការណ៍របស់ប្រជាធិបតេយ្យដែរប៉ុន្តែយើងដឹងហើយថាសារជាតិរបស់ប៉ុនគណៈបកប្រជាជនគឺជាសារជាតិដែលបានមកអំពីរបបកុម្មុយនីសយួនផ្ដាច់ការដូច្នេះយើងដឹងហើយថារបបនេះគឺតែងតែរក្សាតម្លៃនៃអំពើទុច្ចរិតរបស់ប៉ុនខ្លួនដែលមានមកអំពីដើមមកនោះគឺថាតែងតែអនុវត្តដើម្បីនឹងធ្វើបាបធ្វើទុកបុកម្នេញដល់ប្រជារដ្ឋរបស់ប៉ុនខ្លួននោះគឺថាគ្រប់បែបគ្រប់យ៉ាងទាំងអស់ហើយមិនបំរើផលប្រយោជន៍ឲ្យដល់ប្រជារាស្ត្ររបស់ប្រជាខ្លួនទេគឺតែជាការបំរើផលប្រយោជន៍យ៉ាងពេញលេញដល់បរទេសដល់ចិនដល់យួនជាដើមអានឹងយើងបានមើលឃើញអញ្ចឹងហើយទង្វើនៃអំពើទុច្ចរិតទាំងអស់នេះបងប្អូនអស់លោកលោកស្រីទាំងអស់ហ្នឹងគឺថាដឹងហើយថាប្រសិនបើឥឡូវយើងលើកឧទាហរណ៍ដោយរឿងរ៉ាវតូចតូចមួយចុះបើយើងមើលឃើញអំពីទំហំនៃបញ្ហាថាគ្រាន់ថាជាចោលឆក់ឬក៏យើងពលរដ្ឋដែលមានការភ័ន្តច្រឡំជាដើមបើដឹងថាអ្នកនោះបានប្រព្រឹត្តបទទុច្ចរិតមែនយើងមិនកាន់ចំពោះជនដែលបានប្រព្រឹត្តបទទុច្ចរិតទេប៉ុន្តែបើសិនជាកើតឡើងដោយពលរដ្ឋខ្មែរអ្នកក្រីក្រអ្នកឆ្លូតត្រង់វិញគឺថាទាំងពលរដ្ឋខ្មែរដែលគាំទ្រគណៈបកប្រជាជននឹងទាំងអាជ្ញាធរដែលស្ថិតនៅក្នុងក្រមការគ្រប់គ្រងរបស់ប៉ុនរបបគ្រប់គ្រងទីក្រុងភ្នំពេញនឹងបានចាប់វ័យដំច្រំធាក់នឹងគឺថាគ្រប់បែបគ្រប់យ៉ាងគ្រប់ទម្រង់ទាំងអស់ធ្វើបិចដើម្បីនឹងឲ្យពលរដ្ឋរបស់ប៉ុនខ្លួនទទួលបានការឈឺចាប់ទទួលបានភាពអាម៉ាស់នៅក្នុងក្រោយក្រមការអនុវត្តច្បាប់របស់ប៉ុនបបគ្រប់គ្រងទីក្រុងភ្នំពេញណាប៉ុន្តែប្រសិនបើពលរដ្ឋនោះជាជនជាតិបរទេសដូចជាយួនដូចជាចិនណីជាដើមពួកគេអត់ហ៊ានទៅតតធៈឬក៏ធ្វើទុកបុកម្នេញដោយប្រការណាមួយរំលោភនៅក្នុងអវ័យដែលខ្លួនបានអនុវត្តទៅលើពលរដ្ឋរបស់ពលខ្លួនទេឥឡូវយើងលើកអំពីបញ្ហាទំហំនៃរឿងខ្លីមួយចុះដូចជាយើងមិនកាន់ជើងអំពីគេហៅទង្វើនៃទុច្ចរិតទេយើងក៏មានការថ្កោលទោសចំពោះបុគ្គលឡើងដែរដូចជាចំបៃខ្មៅណា
đăng thay chi tùng vơ nơi ông bơ tôi chỉ rất năng hai phần tái ca ác nụ vọt vọt con thì công đồng bình nhưng ta chẳng bay khám áo nâng nè ta khá nê miên công miên bạc miên bụi nà đài chân bằng co ạ xoan để sắp thế nhưng chẳng còn tái khá nê bàn bà bật bọt là mơ nơi ca chê bà mát bật mến nhưng chẳng ca ác nụ vọt con đồng bình bạc ní còn tái thua cách xa này giá rứ có còn tại thưa cả ông rung đòi bà ca na mũi chỉ mũi nâng phía tí đài khuôn bàn bà bật bật là mơ nâng chân tất à thưa mà chưa tha bộ kê nâng khai đài phân tay bà dương mơ khơi tha lục khâm bê xa này nế còn bàn chê bà mạt cả chê bà mạt rồi bà bật lục khâm bê xa này nó cứ ta đã tùm nguồn tờ lơ chết xa khám hai trong thưa cả áp bà cung tốt bằng cách bà tê ấy xem xế hai tôi mà đánh bàn chia ra bỏ cực rộng thì còn đồng bình nâng cứ ta mình ác nó vọt từ lơ bỏ bọn bọn bọc để miên nó không bởi chiên này chạy cam bởi chiên á bài chìa tốc ở không bởi xa nâng cứ ta ruột luôn là tốc ở không bởi xa nâng cứ ta ruột luôn cực bạp cực gia thì nó ca chê bởi mát ca thôi tốc bọc lên xe xe nâng cứ ớt bàn ác nó vọt bọc thế còn tại nét là tây để kênh miên làm lại kênh miên bạc buộc kênh miên xa rồi dạy chia bởi bọn mình ban bầm ra phát bởi chân nhanh ai đó phía kỳ này cái nạp bạp dây chuyên lúc rồi bác cực rồi thì còn không phính tại anh ta thôi cả ác nụ vọt tù lơ bởi bọn bởi chú bác bệnh sai rồi bác bầm luôn tù lơ nét là tây đại kênh miên phía chú trọng lắm phở anh ấm chừng mở cơ những chứng mạng này thật chú bác nó sống mà ní đà rồi bác cực rồi thì còn không phính miên cả ác nụ vọt chỉ stong đà phí stong đà phí nè na đài con bia phá bởi giáo cho bác bằng ngàn bạp dây chuẩn xôn bay tới quay mình trây quay đó nè tầm nàng rìa nè trên mà vĩnh bàn làm cài nè na hẹn con xa xa rồi bác cực rộng thì con nông bếch nè nóng là bọn xa đôi chìa ấy yên rực thi rồi có ê nhìn thi gần thân này dây tha vì mình miên dùa nọc nông sầu khám ai bác bác kết bác làng đọc cài là làng đọc cài nè nè đại chân vây tầm nàng rẽ chênh mà vĩnh bàn làng cài đôi kia chẳng bàn thả rồi bọc cực rộng được công hồng bình nó cứ sắp ra chia chìm lái tiếng ngốc bàn đà lỡ xong mê ta ạ chia sài cả lực làng bàn nè ní còn thả chỉ cả chô rùm cũng nít dục bòl dìm bì bà nhà sọc tê đè dương miền cả chư chạp hai nâng mơ khơi nục nông tùng vơ này sẽ cầm một phép cần lo một hai tư chân cả rịt quân tiền ở bà mán cứ chông ở miền cả sẽ tháp bà ná hai đừng chông ở rồi bọc cực rộng thì cầm nông bình nâng cứ ta miền cả ác nụ vọt tụ tạm vây đại dương bàn thuê cả phương bình hãy công chết thì chọt lục xóm răng xí công chết thì chọt lục cầm giọt khá tốt và đang còn ra chiên phụ kê ạch miền sức ạch miền đầm nai tê hay lục xóm răng xí mình ban tàu rùm lốp bằng tiền đầy thư lý rồi bọc phân phô rốt nó tì cái lấy nào mỗi cực miền tê miền tài cọm ốc nha miền tài rồi bọc cực rôn thì còn không bình tài phần năng để miền bằng trây rồi bọc phần khốn tàu rùm lốp lô sực thi rồi bọc phân phô rốt tài phần năng chẳng xong người ta công chọn bạc cán hệ tê ấy bởi xa phổ chẳng xong ọ bạc cun nâng ọ cun xôm ạ phạm cùng lìa nâng xôm chùm ra bố lìa